យើងលេងអត់ដឹងអត់ហ៎1-0គេបើគេស្អាតដែរអូខេខូចគេ9ហេមិនឲ្យពេងទីមិនខ្ញុំខូចអញ្ចឹងមែនយូល្អល្អយ៉ាងហ្នឹងហ្នឹងអីស្នេហ៍មែនយូកើតសួរចំពោះមកយើងនឹងស្អីបើយើងនឹង